DSAK គឺជាកំភ្លើងយន្តធុនធ្ងន់សម័យសង្គ្រាមលោកលើកទី2ដែលមានដើមកំណើតពីសហភាពសូវៀតវាគឺជាកំភ្លើងយន្តធុនធ្ងន់មួយដែលផលិតបានច្រើនបំផុតនៅក្នុងពិភពលោកវាត្រូវបានប្រើនៅលើជើងទម្រនិងបំពាក់លើរថយន្តប្រយុទ្ធរបស់សូវៀតជាច្រើន DSAK បាញ់គ្រាប់ទំហំ 12.7 គុណ 108 មីលីម៉ែត្រក្នុងអត្រាស៊ីសង្វាក់នៃការបាញ់ប្រហែល 600 គ្រាប់ក្នុង1នាទីជាធម្មតាវាត្រូវបានភ្ជាប់ដោយខ្សែច្រវាក់គ្រាប់ចំនួន50សម្រាប់ភាពត្រឹមត្រូវនៃកំភ្លើងយន្តធុនធ្ងន់នេះវាមិនត្រឹមត្រូវនោះទេទោះយ៉ាងណាក៏ដោយចម្ងាយប្រសិទ្ធភាពអតិបរមាគឺលើសពី1គីឡូម៉ែត្រ DSAK ត្រូវបានផលិតឡើងដោយសហភាពសូវៀតវាត្រូវបានបញ្ចូលក្នុងសេវាកម្មឆ្នាំ1938ដល់បច្ចុប្បន្ននិងផលិតនៅក្នុងឆ្នាំ1938ដល់ឆ្នាំ1975ចំពោះប្រទេសដែលទទួលបានអាជ្ញាប័ណ្ណផលិតមានដូចជាឆេកូស្លូវ៉ាគី រ៉ូម៉ានី យូហ្គោស្លាវី អ៊ីរ៉ង់ចំនួនទូរលេខដែលត្រូវបានប៉ាន់ស្មានគឺប្រហែល1លានដើមចំនួនប្រហែល 9,000 ដើមត្រូវបានផលិតនៅក្នុងសង្គ្រាមលោកលើកទី2វាត្រូវបានប្រើប្រាស់ដោយប្រទេសជាច្រើនហើយនៅក្នុងនោះក៏មានប្រើប្រាស់នៅក្នុងកងយុទ្ធពលខេមរៈភូមិន្ទផងដែរហើយថ្មីនេះវាត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនដោយភាគីទាំងសងខាងក្នុងមួយឯកតាវាមានតម្លៃ $2,250 ក្នុងឆ្នាំ2012ចំពោះលក្ខណៈបច្ចេកទេស DSAK វាមានទម្ងន់34គីឡូក្រាមសម្រាប់តួកំភ្លើងនិង157គីឡូក្រាមដែលបំពាក់នៅលើកង់វាមានប្រវែង 1.625 ម៉ែត្រនិងប្រវែងតួកាណុង 1.070 ម៉ែត្រវាអាចបាញ់គ្រាប់ពីប្រភេទគឺ 12.7 គុណ 108 មីលីម៉ែត្រនិង 12.7 គុណ 99 មីលីម៉ែត្រដែលផលិតដោយរ៉ូម៉ានីចំពោះអត្រានៃការបាញ់600គ្រាប់ក្នុង1នាទីល្បឿនរបស់វាគឺ850ម៉ែត្រក្នុង1វិនាទីចម្ងាយបាញ់មានប្រសិទ្ធភាព 2000 ម៉ែត្រនិងចម្ងាយបាញ់អតិបរមា 2500 ម៉ែត្រវាអាចដំណើរការដោយស្វ័យប្រវត្តិទោះបីជាការរចនាមានកាលបរិច្ឆេទក៏ដោយ DSAK នៅតែត្រូវបានប្រើប្រាស់ជាមួយកងកម្លាំងប្រដាប់អាវុធជាច្រើននៅជុំវិញពិភពលោកសូមអរគុណសម្រាប់ការតាមដានទស្សនាកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំសូមអរគុណ